អគ្គិភ័យឆាបឆេះរោងចក្រនៅដង្កោចា៎ហេតុការណ៍អគ្គិភ័យមួយបានឆាបឆេះរោងចក្រអ៊ីយិនដែលជារោងចក្រផលិតឆ័ត្រមួយកន្លែងជាប់ផ្លូវជាតិលេខ2ស្ថិតនៅក្នុងភូមិក្រាំងល្វាយសង្កាត់ព្រែកកំពឹសខណ្ឌដង្កោដោយបង្កការឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋនិងអាជ្ញាធរមូលដ្ឋានចេញរថយន្តពន្លត់អគ្គិភ័យមកជួយអន្តរាគមន៍ភ្លាមភ្លាមកាលពីវេលាម៉ោង6និង10នាទីព្រលប់នៅថ្ងៃទី21ខែសីហាឆ្នាំ2018បើតាមសម្ដីគណៈកម្មការរោងចក្ររោងគ្រោះខាងលើដែលស្នាក់នៅក្បែរកន្លែងកើតហេតុបានប្រាប់ឲ្យដឹងថាមុនពេលកើតហេតុនាវេលាម៉ោង6ល្ងាចថ្ងៃកើតហេតុគឺគណៈកម្មការនីរោងចក្រខាងលើបានបិទភ្លើងរៀបចំកន្លែងដូចសពដងនិងបានចេញពីកន្លែងធ្វើការបាត់អស់តែមិនដឹងយ៉ាងម៉េចស្រាប់តែរំលងដល់10នាទីក្រោយមកស្រាប់តែឃើញផ្សែងហុយឡើងខ្មៅមេឃចាចេញពីរោងចក្រភ្លាមភ្លាមប្រជាពលរដ្ឋក៏បានរាយការណ៍ទៅសមត្ថកិច្ចឲ្យយករថយន្តពន្លត់អគ្គិភ័យមកជួយអន្តរាគមន៍បាញ់ពន្លត់ក្នុងកិច្ចប្រតិបត្តិការខាងលើនេះគេសង្កេតឃើញមានវត្តមានលោកព្រំយ៉តប្រធានការិយាល័យពន្លត់អគ្គិភ័យនិងបង្ការអគ្គិភ័យនៃរាជធានីភ្នំពេញលោកចឹមស៊ីថាអធិការនគរបាលខណ្ឌដង្កោរួមជាមួយកងរាជអាវុធហត្ថព្រមទាំងប្រជាការពារខណ្ឌបងប្អូនប្រជាពលរដ្ឋបានសហការគ្នាយ៉ាងញាប់ដៃញាប់ជើងធ្វើការបាញ់ពន្លត់អស់ទឹកចំនួន4គ្រឿងហើយអគ្គិភ័យខាងលើក៏បានរលត់ 100% ទៅវិញនៅវេលាម៉ោង19និង10នាទីយប់ថ្ងៃដដែលហើយក្នុងនោះក៏មានរថយន្តពន្លត់អគ្គិភ័យចំនួន11គ្រឿងមកត្រៀមធ្វើការបាញ់ពន្លត់ផងដែរសមត្ថកិច្ចបានបង្ហើបឲ្យដឹងថាចំពោះទំហំនៃការខូចខាតគឺមិនទាន់ដឹងដល់ឡើយទេព្រោះខាងរោងចក្ររងចាំក្រុមហ៊ុនធានារ៉ាប់រងមកវាយតម្លៃអំពីទំហំនៃការខូចខាតដោយឡែកពាក់ព័ន្ធទៅនឹងមូលហេតុដែលបង្កឲ្យមានអគ្គីភ័យនេះសមត្ថកិច្ចនិងប្រជាពលរដ្ឋបានត្រឹមតែសន្និដ្ឋានថាបណ្ដាលមកពីការឆ្លងចរន្តអគ្គីភ័យ